គ្រប់នឹងជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំសូមនិយាយអំពីអំពូលភ្លើង LED RGB បងប្អូនទាំងអស់គ្នាបាទអញ្ចឹងមានតម្លៃធូរថ្លៃមែនទែនបាទអញ្ចឹងគឺត្រឹមតែ50បាតតែប៉ុណ្ណោះបាទអញ្ចឹងវាស្មើដូចជា6000រៀលរបស់យើងបាទអញ្ចឹងចង់ប្រាប់បងប្អូនថាខ្ញុំនៅប្រទេសថៃទេគេលោកបងប្អូនសួរថាទិញនៅណានៅអញ្ចឹងទៅបាទអញ្ចឹងសូមទោសផងប្រហែលជានៅខ្មែរខ្ញុំមិនដឹងនៅកន្លែងណាមានទេជួនកាលមានជួនកាលអត់មានបាទអញ្ចឹងនៅថៃគឺខ្ញុំធ្វើការ order តាមរយៈ website Shopee បាទទិញតាម online បងប្អូនទាំងអស់គ្នាគោលបំណងដែលខ្ញុំទិញហ្នឹងគឺខ្ញុំចង់បំភ្លឺនៅខាងក្រៅហ្នឹងឲ្យវាចេញជាភ្លើងពណ៌ខៀវពណ៌ក្រហមពណ៌បៃតងលាក់ជាដើមតាមចំណងចំណូលចិត្តដែលយើងចង់បានបាទអញ្ចឹងវាមកជាមួយ remote មួយទៀតនៅក្នុងហ្នឹងនិយាយទៅពីភ្លើងហ្នឹងមាន remote ទាំងពីរបាទអញ្ចឹងគឺពិតជាល្អមែនទែនបាទអញ្ចឹងនេះគឺជា remote បងប្អូនទាំងអស់គ្នាបាទមានភ្លើងច្រើនដែលយើងអាចរើសបានបាទអញ្ចឹងទៅទៀតហ្នឹងយើងធ្វើការតេស្តទាំងអស់គ្នាតើវាអាច remote បានមែនដែរឬក៏អត់បាទហ្នឹងនេះគឺជាភ្លើងនឹងឯងបងប្អូនទាំងអស់គ្នាតូចមែនទែនបាទអញ្ចឹងបងប្អូនមើលឃើញណាបាទអញ្ចឹងវាជា RGB Light បងប្អូនបាទអញ្ចឹងយើងអាចដូរពណ៌ឲ្យបានពិតជាល្អមែនទែនបាទអញ្ចឹងនេះគឺមួយប្រអប់ហើយអត់មានអីទេហើយប្រអប់ទី2ដូចគ្នាបងប្អូនទាំងអស់គ្នាបាទមាន remote អញ្ចឹងដែរខ្ញុំគិតថាជុំគេធ្វើមិនបានណោះបាទភ្លើងប៉ុណ្ណឹងហើយតម្លៃធូរថ្លៃហើយឲ្យ remote យើងទៀតបាទអញ្ចឹងមានភ្លើង2បងប្អូនទាំងអស់គ្នាឲ្យបងប្អូនមើលតិចមកបាទមានគេហៅថា light bulb ហើយមាន remote 2បាទ remote ទាំងពីរតែម្ដងណាបាទអញ្ចឹងវាពិតជាលយមែនទែនអូបងប្អូនឃើញទេវីដេអូអញ្ចឹងណាឃើញទេប្រូឃើញទេនេះវាលូតភ្លើងអញ្ចឹងណាប្រូបាទអញ្ចឹងយើងអាចដូរពណ៌ឲ្យបានឥឡូវខ្ញុំសាក់បិទសិននេះបិទបានទៀតណាបើកទៀតមើលអូពលឺសាក់តឡើងពលឺមើលអស់ហើយប៉ុណ្ណឹងអស់ភ្លឺហើយតម្លាក់ពលឺតឡើងពលឺបាទអញ្ចឹងបើសិនជាយើងនៅកន្លែងរឿងល្ងិតបន្តិចណាអញ្ចឹងវាបង្ហាញពណ៌នឹងល្អបាទអញ្ចឹងយើងអាចធ្វើឲ្យវាលោតអញ្ចឹងក៏បានឬក៏យើងអាចរើសយកពណ៌ក្រហមឆេះអញ្ចឹងរហូតតែម្ដងទៅក្រហមអញ្ចឹងទៅរហូតតែម្ដងទៅណានេះពណ៌ក្រហមណាប៉ុន្តែបងប្អូនប្រហែលជាមិនដឹងទេមើលទៅអានេះពណ៌ក្រហមបាទប្រូបាទក្រហមណាបាទអញ្ចឹងពណ៌ green អានេះ green ប្រហែលជាក្នុងកាមេរ៉ាអត់បង្ហាញទេមើលទៅ blue ឃើញទេប្រូបាទអញ្ចឹងមាន orange មាន green មាន yellow មានច្រើនពណ៌នេះឃើញទេប្រូច្រើនពណ៌យើងអាចដូរបានអូខេអញ្ចឹងនេះគឺជារបៀបនៃការថតវីដេអូរបស់ខ្ញុំសប្ដងខ្ញុំអង្គុយអញ្ចឹងមកខ្ញុំមាន background នៅខាងក្រោយពណ៌សអញ្ចឹងទៅហើយឥឡូវហ្នឹងខ្ញុំដាក់ភ្លើងដែលមានតម្លៃត្រឹមតែ5000រៀលទេបាទអញ្ចឹងខ្ញុំសាក់ដូរ color មើលបាទអញ្ចឹងណាប្រូឃើញទេវីដេអូពណ៌ហ៎បាទដូរចេញពី remote ហ្នឹងតែម្ដងប៉ុន្តែដោយសារតែភ្លើងវាពលឺវាស្ទើរពេកបាទអញ្ចឹងបើកអស់លេងហើយខ្ញុំអាចបិទពលឺក៏បានឃើញទេប្រូបាទអូខេអញ្ចឹងនេះគឺជាអ្វីដែលខ្ញុំចង់ចែកចម្លែកតែប៉ុណ្្នឹងទេបងប្អូនទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយដដែលទេបើសិនជាបងប្អូនរកទិញអីកុំសួរខ្ញុំបានខ្ញុំថានៅថៃប៉ុន្តែបើថានៅខ្មែរអញ្ចឹងទៅខ្ញុំមិនដឹងគេមានលក់ឬក៏អត់ទេបាទអញ្ចឹងប៉ុណ្្នឹងសិនពេលនេះសូមគិតជំរាបលាបងប្អូនប៉ុណ្ណឹងបាយបាយ